ពេលបងប្អូនបាទនេះសុំម៉ាស៊ីនត្រជាក់ឡានកាមេរី97បងប្អូនបាទខាងនេះឡានឡាននេះមានបញ្ហាខូចកញ្ឆែងណាឥឡូវគឺយើងធ្វើការផ្លាស់ប្ដូរកញ្ឆែងបងប្អូនបាទហើយនេះផ្នែកសុំផ្នែកសុំនេះគឺយើងរៀបចំបិទប៉ុងថ្មីឡើងវិញបងប្អូនបាទប៉ុងចាស់មកគឺខូចអស់ហើយបងប្អូនបាទប៉ុងចាស់តាំងពីឆ្នាំផលិត97មកគឺខូចស្រួយអស់ហើយនេះគឺដាច់អស់ហើយអានេះកន្លែងនេះគឺសុទ្ធតែកន្លែងជាប៉ុងណាប៉ុងនេះអញ្ចេះតែឥឡូវគឺវាដាច់អស់ហើយអានេះគឺយើងរៀបចំបិទថ្មីបងប្អូនបាទដើម្បីឲ្យយើងបជាខ្យល់នេះផ្លិតវាបិទបើកខ្យល់ហ្នឹងគឺវាបិទបានល្អវាអត់លីទៅកម្ដៅណានេះអាតែនេះគឺចៃកម្ដៅអញ្ចឹងនៅពេលដែលយើងបិទមកវាមានប៉ុងនេះទុកចិត្តចឹងមកគឺវាត្រជាក់ខ្លាំងនេះនេះ97បងប្អូនបាទហើយខាងនេះសូណាតាបងប្អូនបាទសូណាតានេះ015បញ្ហាខូចកញ្ច្រែងដូចគ្នាកញ្ច្រែងផ្សារហើយខាងក្នុងឡានកាមេរី97ហ្នឹងនេះគឺយើងរើទស្សនភាពរើគឺបែបនេះបងប្អូនបាទគឺយើងរើចេញទាំងអស់អញ្ចឹងទើបអាចយកចេញបានណាហើយការរើចេះបងប្អូនមិនបារម្ភទេខាងហ្នឹងគឺជំនាញគឺយើងធ្វើតែម៉ាស៊ីនត្រជាក់ណាគឺយើងធ្វើតែរាល់ថ្ងៃឯងបាទហើយដូចឡានកាលនោះសូណាតានោះអញ្ចឹងក៏រើតាប់ឡូដែរបងប្អូនបាទបាទហើយខាងនេះផ្នែកសុំម៉ាស៊ីនត្រជាក់ឡានសូណាតា015ហ្នឹងកញ្ច្រែងគឺយើងយកទៅផ្សារបាត់ហើយបងប្អូនកញ្ច្រែងគឺលេខ